Subscribe បាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូននិងប្រិយមិត្តអស់គ្នាដែលនិយមតាមដាននៅវីដេអូរបស់ខ្ញុំបាទចឹងថ្ងៃនេះខ្ញុំមកចែករំលែកដល់ពុកម៉ែបងប្អូននិងប្រិយមិត្តអស់គ្នាពីរបៀបផុសវីដេអូដើម្បីរកលុយជាមួយ App Facebay ម្ដងបាទចឹងកាលពីមុនខ្ញុំបានចែករំលែកដល់ពុកម៉ែបងប្អូនទាំងអស់គ្នាពីរបៀបចោះឈ្មោះរកលុយជាមួយ App Facebay ម្ដងហើយបាទចឹងថ្ងៃនេះយើងមកយល់ដឹងអំពីរបៀបផុសវីដេអូដើម្បីរកលុយជាមួយ App Facebay ម្ដងបាទចឹងសម្រាប់បងបងដែលមិនទាន់ចេះអំពីរបៀបចោះឈ្មោះរកលុយជាមួយ App Facebay នេះទេបងបងអាចទៅទស្សនានៅវីដេអូនៅក្នុង playlist របស់ខ្ញុំបាទខ្ញុំបានរៀបចំរួចហើយខ្ញុំដាក់ឈ្មោះថា App Facebay បាទឬមួយចាំខ្ញុំដាក់នៅក្រោម description នៅក្រោមវីដេអូនេះក៏បានបាទចឹងសម្រាប់បងប្អូនដែលមកថ្មីបើស្រឡាញ់ពេញចិត្តនៅការចែករំលែកនៅចំណេះដឹងរបស់ខ្ញុំសូមពុកម៉ែបងប្អូនជួយចុច like និង subscribe នៅឆ្នែលខ្ញុំម្នាក់មួយផងណាបាទដើម្បីទទួលបាននៅចំណេះដឹងថ្មីទី7ឆ្នាំបាទជឹងកុំអោយខានពេលវេលាបងប្អូនយូរសូមពុកម៉ែបងប្អូនទៅតាមដាននិងទស្សនាជាមួយខ្ញុំបាទដូចតទៅបានជឹងជាដំបូងបងប្អូនអាចចូលមកកាន់ App Facebay នេះមកបានជឹងសូមបងប្អូនរងចាំបន្តិចបាទបានជឹងបន្តពីបងប្អូនចូលមកកាន់ App Facebay ហើយបន្តមកទៀតសូមពុកម៉ែបងប្អូនមកមើលកលែងសញ្ញាបូកនេះបាទចឹងដូចបងប្អូនបានឃើញដែរខ្ញុំមកយកថៃដាក់ពីលើនឹងបងប្អូនឃើញសញ្ញាបូកបងប្អូនចុចពីលើវាមកបានចឹងបន្ទាប់ពីបងប្អូនបានចុចទៅតាមវេដែលខ្ញុំបានប្រាប់ហើយបន្ទាប់មកទៀតវានឹងបង្ហាញបែបនេះបងប្អូនឃើញបាទបានចឹងនៅទីនេះវាមានមុខងារជាច្រើនបាទទី1នឹងគឺកាមេរ៉ាទី2នឹងគឺកលែងរូបភាពបាទទី3គឺ YouTube ទី4គឺវីដេអូបាទចឹងសិនបើពុកម៉ែបងប្អូនចង់ផុសវីដេអូបាទចង់យកវីដេអូពី YouTube យកមកផុសបងប្អូនអាចចុចថយមកក្រោយសិនមកបាទបន្តមកទៀតសូមពុកម៉ែបងប្អូនចូលទៅកាន់ YouTube របស់បងប្អូនសិនមកចឹងសម្រាប់ App Facebay គឺវាមិនកំណត់តម្រូវឲ្យយើងយកតែវីដេអូខ្លួនឯងយកមកផុសទេបាទចឹងរាល់វីដេអូនៅក្នុង YouTube បងប្អូនអាចជ្រើសរើសវីដេអូមួយណាក៏បានដើម្បីយកទៅផុសនៅក្នុង App Facebay ណាបាទចឹងឧទាហរណ៍បងប្អូនចូលចិត្តនៅវីដេអូបែបនេះបាទចឹងបងប្អូនអាចចុចកលែង3-3នេះមកបាទឬមួយបងប្អូនអាចចុចចូលទៅក្នុងវីដេអូនឹងក៏បានបាទចឹងបងប្អូនចុចចូលមកបានចឹងបន្ទាប់ពីបងប្អូនចុចចូលទៅកាន់វីដេអូមួយណាដែលបងប្អូនចូលចិត្តហើយសូមពុកម៉ែបងប្អូនមកមើលកលែងសៀនេះបាទចឹងបងប្អូនចុចពីលើវាមកបន្ទាប់មកទៀតបងប្អូនយកពាក្យថា copy បាទដើម្បីយក link វីដេអូនឹងយកទៅផុសនៅក្នុង App Facebay របស់យើងណាបាទចឹងបន្ទាប់ពីបងប្អូន copy រួចហើយបងប្អូនចុចថយមកបន្តមកទៀតសូមពុកម៉ែបងប្អូនចូលទៅកាន់ App Facebay របស់យើងម្ដងបាទបន្តបន្តពីបងប្អូនចូលមកកាន់ App Facebay របស់បងប្អូនហើយសូមពុកម៉ែបងប្អូនមកចុចកលែងសញ្ញាបូកដែលខ្ញុំបានបង្ហាញពីដើមមិញនេះបាទអញ្ចឹងបងប្អូនចុចមកបន្តពីបងប្អូនចុចចូលមកកាន់ទីនេះសូមពុកម៉ែបងប្អូនមកជ្រើសរើសកលែងរូប YouTube នេះបាទអញ្ចឹងបងប្អូនចុចមកបានចឹងកលែង YouTube ID នេះគឺជាកលែងមួយសម្រាប់ឲ្យយើងផាស់ link វីដេអូមួយណាដែលយើងបាន copy មកណាបាទបានចឹងឧទាហរណ៍បងប្អូនបាន copy link វីដេអូមួយណាដែលបងប្អូនចូលចិត្តនៅក្នុង YouTube ហើយបងប្អូនយកមកផាស់កលែងនេះមកបាទចឹងយើងបាន copy រួចហើយបងប្អូនគ្រាន់តែចុចពីលើវាពីរដងមកវានឹង load ពាក្យថាផាស់បាទចឹងបងប្អូនផាស់មកបាទចឹងកលែងដែលខ្ញុំផាស់នេះគឺជាផាស់ link ដែលខ្ញុំបាន copy មិញហ្នឹងណាបាទចឹងបន្តមកទៀតសូមពុកម៉ែបងប្អូនចុចពាក្យថា sit នេះមកបាទបាទចឹងបន្តពីបងប្អូនចុចពាក្យថា sit ហើយបងប្អូនកំទឿនផុសបាទកំទឿនយកកលែងនេះណាបាទចឹងបងប្អូនមកមើលកលែងនេះសិនបាទចឹងកលែងនេះគឺវាឲ្យពុកម៉ែបងប្អូនសរសេរបាទសរសេរចំណងជើងទាក់ទងជាមួយវីដេអូនឹងបាទចឹងសិនបើពុកម៉ែបងប្អូនចង់សរសេរក៏សរសេរទៅសិនបើពុកម៉ែបងប្អូនមិនចង់សរសេរក៏បានបាទកលែងហ្នឹងណាបាទបាទចឹងខ្ញុំឧទាហរណ៍ខ្ញុំមិនចង់សរសេរចំណងជើងទេបាទចឹងបន្តមកទៀតសូមពុកម៉ែបងប្អូនមកមើលកលែងសញ្ញាដុល្លារនេះបាទចឹងកលែងសញ្ញាដុល្លារនេះសិនបើពុកម៉ែបងប្អូនឃើញវាពួរខ្មៅពួរប្រផេះចឹងបងប្អូនចុចពីលើវាមកដើម្បីបើក
ឲ្យវាចេញដុល្លារពើលឿងបាទទើបយើងអាចរលលុយជាមួយវាបានណាបាទអញ្ចឹងរាល់វីដេអូដែលបងប្អូនផុសគឺត្រូវបើកលែងនឹងណាបាទដើម្បីរលលុយបានប្រសិនបើពួកម៉ែបងប្អូនផ្លេចបើកលែងសញ្ញាដុល្លារពើលឿងនឹងគឺយើងមិនអាចរកលុយជាមួយ App Facebay បានទេបាទបានអញ្ចឹងបន្ទាប់ពីបងប្អូនបានផាសលីងវីដេអូដែលយើងបានកូពីពីក្នុង YouTube មកហើយបន្ទាប់មកទៀតបងប្អូនបានសរសេរចំណងជើងបាទបន្ទាប់មកទៀតបងប្អូនបានបើកសញ្ញាដុល្លារពីពួរខ្មៅមកជាពួរលឿងហើយបន្ទាប់មកទៀតសូមពុកម៉ែបងប្អូនយកពាក្យថាផុសនេះមកបាទដើម្បីឲ្យយើងផុសវីដេអូដើម្បីរលលុយជាមួយ App Facebay ហ្នឹងណាបាទអញ្ចឹងបងប្អូនចុចពាក្យថាផុសមកបាទបានចឹងបន្ទាប់ពីបងប្អូនបានផលរួចហើយបន្ទាប់មកទៀតសូមពុកម៉ែបងប្អូនមកមើលកន្លែងនេះបាទអញ្ចឹងវានឹងបង្ហាញវីដេអូដែលយើងបានផុសនៅកន្លែងនេះណាបាទអញ្ចឹងបងប្អូនចុចចូលមកដើម្បីឲ្យវាលោតពាណិជ្ជកម្មដើម្បីបានលុយជាមួយវាបាទអញ្ចឹងបងប្អូនចុចចូលមកបានចឹងបន្ទាប់ពីបងប្អូនបានចុច play នៅវីដេអូដែលបងប្អូនបានផុសហើយបន្ទាប់មកទៀតវានឹង load ពាណិជ្ជកម្មឲ្យពុកម៉ែបងប្អូនឃើញបាទអញ្ចឹងប្រសិនបើពុកម៉ែបងប្អូនឃើញពាណិជ្ជកម្មបែបនេះបានន័យថាបងប្អូនអាចរលុយជាមួយ App Facebay បានហើយបាទអញ្ចឹងប្រសិនបើពុកម៉ែបងប្អូនឃើញពាណិជ្ជកម្មបាទមិនថាពាណិជ្ជកម្មអីទេបាទចឹងបងប្អូនរងចាំវាបន្តិចមកសិនបើពុកម៉ែបងប្អូនចង់ចុចថយគឺវាថយអត់បានទេបាទចឹងទល់តែបងប្អូនរងចាំឲ្យវាចេញសញ្ញាបូកបែបនេះបាទទើបបងប្អូនអាចចុចថយបានណាបាទចឹងបងប្អូនចុចថយមកចឹងនៅក្នុង App Facebay នេះបងប្អូនអាចផុសវីដេអូមួយថ្ងៃ4 5តោះបាទ20ក៏បាន10ក៏បានស្រេចតែបងប្អូនឲ្យតែបងប្អូនមានពេលទំនេរណាបាទចឹងយើងនឹងអាចរកលុយជាមួយវាបានបាទចឹងផ្សានបើពុកម៉ែបងប្អូនចង់ដឹងអំពីរបៀបមើលលុយគឺបងប្អូនអាចចូលមកមើលកន្លែងស្រូបត្រី3ហ្នឹងបងប្អូនចុចពីលើវាមកបន្តមកទៀតសូមពុកម៉ែបងប្អូនមកយកពាក្យថាអខនបាទចឹងបងប្អូនចុចពីលើវាមកបានចឹងដោយបងប្អូនបានឃើញស្រាប់ហើយនេះគឺជាលុយរបស់ខ្ញុំដែលខ្ញុំរកលុយបានជាមួយ App Facebay នេះណាបាទអញ្ចឹងឥឡូវនេះខ្ញុំរកបានជាមួយ App Facebay នេះគឺចំនួន2សេនហើយបាទអញ្ចឹងសម្រាប់បងប្អូនដែលទើបតែរកលុយថ្មីថ្មីឬក៏ផុសវីដេអូថ្មីថ្មីអីសិនបើពុកម៉ែបងប្អូនទទួលលុយបានពីវីដេអូហ្នឹងវានឹងបង្ហាញនៅទីនេះបាទអញ្ចឹងបន្តមកទៀតវានឹងបង្ហាញទី2បន្ទាប់ពីបងប្អូនរកលុយបានគ្រប់ចំនួន50ដុល្លារហើយគឺវាលោតមកខាងលើនេះបាទអញ្ចឹងបងប្អូនអាចដកលុយ50ដុល្លារហ្នឹងយកទៅចាយបានបាទអញ្ចឹងអេបមួយនេះគឺពីមុនគឺចំនួន100ដុល្លារទើបយើងអាចដកលុយយកទៅចាយបានណាបាទប៉ុន្តែឥឡូវវាអាប់ដេតថ្មីគឺត្រឹមតែចំនួន50ដុល្លារក៏យើងអាចដកលុយហ្នឹងយកទៅចាយបានដែរបាទចឹងចំពោះអេបមួយនេះគឺបងប្អូនត្រូវតែព្យាយាមតស៊ូអត់ធ្មត់ជាមួយវាបាទចឹងសម្រាប់បងប្អូនដែលមានចំណល់តាកតងជាមួយអេបមួយនេះបងប្អូនអាចខមមិនសួរនៅខាងក្រោមវីដេអូរបស់ខ្ញុំបានបាទចឹងចំពោះបងប្អូនដែលមកថ្មីដែលមិនទាន់ចេះអំពីរបៀបចោះឈ្មោះទេបងប្អូនអាចទស្សនានៅវីដេអូរបស់ខ្ញុំបានបាទខ្ញុំនឹងដាក់នៅក្រោម description របស់ខ្ញុំនៅក្រោមវីដេអូនេះណាបាទចឹងដើម្បីឲ្យពុកម៉ែបងប្អូនទទួលបានលុយច្រើនគឺបងប្អូនអាចផុសវីដេអូ5ទៅ10វីដេអូក្នុងមួយថ្ងៃបាទកាលណាមានអ្នកមើលនៅវីដេអូរបស់យើងដែលយើងបានផុសហើយគឺយើងអាចទទួលបានលុយចំណូលពីការមើលនឹងដែរបាទចឹងមួយទៀតគឺយើងអាចចំណាយពេលខ្លះចូលទៅមើលវីដេអូរបស់យើងដែលយើងបានផុសខ្លះទៅបាទទើបយើងអាចទទួលបានលុយបាទអញ្ចឹងដោយបងប្អូនបានឃើញហើយគឺខ្ញុំទទួលបានលុយ2សេនហើយបាទបន្តិចទៀតខ្ញុំនឹងទទួលបានលុយ1ដុល្លារណាបាទអញ្ចឹងអេបមួយនេះខ្ញុំទើបតែចាប់ផ្ដើមដោយតែគ្នាទេបាទទើបទទួលបានលុយ2សេនទេបាទអញ្ចឹងចាំវីដេអូក្រោយក្រោយទៀតខ្ញុំនឹងចែករំលែកនៅអ្វីដែលខ្ញុំចេះអំពីអេបមួយនេះទៀតបាទអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំចែករំលែកតែអំពីរបៀបផុសវីដេអូដើម្បីរកលុយជាមួយអេប Facebay នេះទេបាទចឹងខ្ញុំមិនមានអ្វីច្រើនទេប្រសិនបើពុកម៉ែបងប្អូនឆ្លាញ់ពេញចិត្តក្នុងការចែករំលែកនៅចំណេះដឹងរបស់ខ្ញុំសូមពុកម៉ែបងប្អូនជួយចុច Like និង Subscribe នៅ Channel ខ្ញុំម្នាក់មួយផងណាបាទដើម្បីទទួលបាននៅចំណេះដឹងថ្មីទៀតអំពីខ្ញុំបាទចឹងសូមអរគុណនិងសូមជម្រាបលា